ធីតាទេចង់ប្រាថ្នាអូនជីគូក្រតែចិត្តបងមិនអាចទ្រាំបានឃើញគេទុនទៀនគេចង់ឆ្លៀនពីនូតល្អបងគេមិនលក់ទើគៀងបេះដូងយប់ថ្ងៃស្ើមងនឹងនូនបើប្រហត់ពីស្រីអូអាឡៃគៀងបាងទឹងត្រែងបងណាបងមិនព្រមឡើយអើយអូនទៅគេព្រោះតែក្តីស្នេហ៍ពេញព្រៀបបេះដូងអូសៀមប៉ាងស្ទឹងត្រែងបងអើយរៀមប៉ានគូស្បើយពេលស្ដាប់ចំឡើយបេះដូងអូនថាមិនអាចទៅណាច្អល់បងទុនលេសែគុងនាងជាសាសីស្នេហ ជាបន្តសូមជួបជាមួយនឹងបេក្ខជនទី2លោកមួយមេធាបោះស្រាយនៅបាត់ខ្លុយស្នែថ្នោតទេដោយតទៅ
ទួញរៀបរាប់ប្រាប់រឿងស្នេហ៍ទាំងទ្រង់ទូទួញសោកាក្លុយបោកខ្លួនអង្រួនរងម្ចាស់សង្ខារក្លោទេយំយោយីប្រងស្នេហ៍ហាក់លៀតឆ្ងាយអូនទៅបាត់ទៅអត់សូនឈឹងពេញដងបងសងរែងទុនតឹងប្រលឹងប្រត់ឈឹងអ្នកកាយច្រើនមុនដំពីងពេជ្រស្រីផ្ដំរៀងរីចាំចាផ្ញើចិត្តណៃសងឆោមឆាយមិនឆ្លើយអូក្លោយស្នេហ៍ធ្លាប់ថែស្នេហាអ្នកមេត្តាជ្រៃមុំចំដាត្រង់ត្រើយសូមឆ្លោះទីអ្នកជួយរំរេបងបើយតែដងហើយណៃអើយឲ្យស្ងួនវល់វៃដឹកស្នប់អានឋានចិត្តស្មងស្មឹងប្លុកដើមទេនៅតែត្រជាក់ទាំងទាំងរងចាំផ្លូវថ្លៃទៀងខ្លួយស្នេហ៍នឹងជ្រៀងបំពេបត់ថ្មីនឹងស្នោមចិត្តពីស្័យមកផាំងក្តីខ្លួយស្នេហ៍ស្នោតទេក្លុយស្នេហ៍
ឆ្នោតទេចាជាបន្តបេក្ខជនទី3ផននឹមបោះសាយរបស់ចម្រៀងប៉ុន្មានខែទៀតទើបអូនរៀបការជាងចូលធ្លាក់ជើងភ្នំស្រោះរឿងខ្ញុំរឿងទុកខ្លោចចាពេលធ្លាប់ញញឹមប្រែជាស្ងប់កាជួបគូសង្សារណាហាផងអីវិញស៊ីមរៀបឆ្ងាយពីគ្នាណាស់ហើយមិនដាច់កម្មក្រាស់អស់ឲ្យជួបគូកូជួបហើយប្រត់ប្រាស់ហើយនៅអាផតអូនយោគូកូហប់ប្រកបអីពុកម្ដាយហើយទីទៅអូនរៀបការសូមស្រង់ជីវ៉ាប្រានគុំសោកស្ដាយអូនប្រាមុខចុងអង្អិតណៃណៃសុខចិត្តដកកាយហើយពីណៃអូសាហេនស្ដាយណាស់ស្ដាយចិត្តភាំងក្ដីដែលខំអើយស្រីស្ដីបនទុំបងអើយនេះកំបងកំក្រាំងកន្លងសុំលីងល្អលាទៅឆ្ងាយហើយណ
្លាយចិត្តភក្តីដែលខំឲ្យស្រីដីបនទុំបោះតែនេះកំបងកំក្រឹងកន្លងសុំលីមលអងលាទៅឆ្ងាយហើយចាសូមអរគុណដល់បេក្ខជនចាទាំង3រូបចាអាចសម្រាកសិនចាបន្តិចទៀតនេះយើងចាំទទួលជាមួយនឹងលទ្ធផលតើចောက်នឹងថាតើបេក្ខជនទី1ទី2និងទី3តើពួកម៉ែបងប្អូននៅទីនេះបោះឆ្នោតជូនបេក្ខជនរូបណាដែលគាត់មានទឹកដមសំឡេងពីរោះក៏ដូចជាការបកស្រាយបានត្រឹមត្រូវចាឥឡូវបន្តទៀតចានេះខ្ញុំក៏សូមអញ្ជើញចាបេក្ខជនទាំង6រូបដែលត្រៀមខ្លួនទៅប្រឡងនៅសប្តាហ៍ក្រោយសូមអញ្ជើញអបអរសាទរមួយមកជំរាបសួរចាជំរាបសួរទាំងអស់គ្នាបាទអូបាទមាននារីមួយណោះមាននារីមួយចាបាទដូចខ្ញុំដែរមានចាអត់ទៅលេចចង់សួរបងអូនតិចបាទឈ្មោះអីដែរហើយអាស័យឋាននៅណាវិញដែរបច្ចុប្បន្ននេះបាទខ្ញុំឈ្មោះសីហាបាទនៅបុរីអូសីហាដែរសីហាហើយមួយអូភឹងញ៉ាយកគ្នាបានទេអបអរពុកម៉ាពុកម៉ាបានខ្ញុំឈ្មោះសុកលេងមកខេត្តកំពង់ចាមខ្ញុំឈ្មោះច័ន្ទតារាមកពីខេត្តព្រៃវែងហើយអូនចូលចិត្តបកស្រាយបទចម្រៀងពីណាគេដែរអ្នកព្រៃវែងចាហើយណ້ອຍរលីនសួរទៅមើលទៅហាចូលចិត្តតារាចម្រៀងរូបណាដែរអូនគ្រប់តារាចម្រៀងបងចុះអម្នាក់ស្អីមួយស្អាតនៅផលិតកម្មថោនោះស្អាតជាងគេហ្មងម្នាក់នឹងជាងបាត់អូនមានរំភាកស្លាញ់អូនទេហ៎អណៃស្លាញ់អត់ទៅផងបងអូយចុកចាប់លាក់ខ្លះអត់ទៅឈ្មោះរតនាមកពីកំពង់ឆ្នាំងកំពង់ឆ្នាំងអូនអូនឆ្នាំងអូនទៅគេសូនឆ្នាំងហ៎ចេះសូនឆ្នាំងហ៎អត់ផងចេះបោកឆ្នាំងមុខនេះបោកឆ្នាំងញយចាបោកឆ្នាំងចាទៀតឈ្មោះតារាមកពីកំពតអូតារាចិត្តតារាចម្រៀងរូបណាដែរទៀតចូលចិត្តបងរូរីនយ៉ាអូចេះចាក់ខ្សែជិះបញ្ចូលស្មានអឺទៅធំឃ្លីអត់ដឹងខ្លួនទេដល់ពេលមកបេក្ខជនសន្លប់បាត់ចាស់ថាត់នេះទីអូនថាត់នោះវិញមានឈ្មោះអីគេដែរឈ្មោះហាបងហាហាអាចារ្យនេះយូរម៉ាននេះ29 29បងមកទៅពួកម៉ាដែរចាទៅហើយតែគេចិត្តលើតារាជំនាញរូបណាដែរខប់បងខប់ខប់បងខប់បងដែលបែត្រូវបោកស្រាយចូលចិត្តបោកស្រាយបោកជំនាញអ្នកណាគេបាទជំនាញចូលចិត្តជើងអាយដលជំនាញអាយដលណាគេអឺផ្លេចទៀតឆុនវណ្ណរាជណូឆុនវណ្ណរាជស្មាយដល់គាត់ប៉ែនរ៉នអរគុណដល់បេក្ខជនបេក្ខនារីទាំង6រូបអញ្ចឹងត្រូវបានជ្រើសរើសដោយក្រុមការងាររបស់យើងអញ្ចឹងនឹងត្រូវបានជ្រើសរើសក្រុមការងារពិសេសដើម្បីជ្រើសបានតែ3រូបទេដើម្បីប្រកួតនៅក្នុងសប្តាហ៍ក្រោយអរគុណច្រើនសម្រាប់បានណាអរគុណច្រើនបាទអរគុណពួកគាត់ទាំង6រូបនឹងជ្រើសយកតែ3រូបទេដើម្បីប្រកួតនៅសប្តាហ៍ក្រោយផងដែរចាឥឡូវនេះគឺបន្តចាសូមក្រុមអញ្ជើញបេក្ខជនរបស់យើងទាំង3រូបឡើងមកកាន់វេទិកាន េះគឺជាអ្នកដែលត្រូវបានបកស្រាយបទចម្រៀងរួចហើយចាជំរាបសួរកំឡុងសង្ហាទាំង3សូមជួយតាមនេះបាទជំរាបសួរអូស្បកាកបួយទាំង3តែម្ដងមែនតែនហ្មងណាត់គ្នាអត់ទេណាត់គ្នាអត់ទេទាំង3នេះអត់ផងបងអូដូចបាទចិត្តដូចគ្នាមែនបាទអរគុណឥឡូវនេះយើងបានឃើញការបកស្រាយរបស់គាត់ហើយសូមសួរបន្តិចបងប្រុសបកស្រាយហើយ
បន្ទាប់ពីស្ដាប់បទចម្រៀងទាំង3បទទាំងបទយើងទាំងបទគេហើយពេលនេះសង្ឃឹមប្រមាណ100%សម្រាប់ខ្ញុំសង្ឃឹម50%បង50%ណោះបាទឥឡូវសួរគាត់បន្តទៀតសិនបងប្រុសសង្ឃឹមប្រមាណ100%ខ្ញុំសង្ឃឹម50%ដែរ50%ដែរស្មើគ្នាណោះសរសៃនោះ5ដែរសំមើអ្នកទី2ស្អាតណាស់សង្ឃឹម5ដែរ5ដែរ5ដែរហើយកបោទាំង3 5ទាំង3 5ទាំង3អូនប្រុសសុំមីក្រូវិញចាំថាតើបេក្ខជនទី1ជឿជាក់លើសមត្ថភាពខ្លួនឯងចង់ទៅផ្ទះចង់នៅបន្តដើម្បីប្រកួតប្រចាំខែឬក៏យកលុយចាដល់ផ្ទះបានលុយ50,000 50,000ណានៅបន្តធ្លាក់ជាប់អត់ដឹងទេតើអាចមានឱកាសបន្តទៀតឬក៏យ៉ាងណាមិនទាន់ដឹងទេណា50,000បើបាយបាន8ពេលអឺចំពោះខ្ញុំស្លាញ់នេះលុយប៉ុន្តែខ្ញុំស្លាញ់កិត្តិយសបងខ្ញុំស្លាញ់កិត្តិយសលុយប៉ុន្តែស្លាញ់កិត្តិយសទៀតនេះគឺចាអញ្ចឹងបងសម្រេចថាខ្លីខ្លឹមខ្លាំងនៅបន្តបងនៅបន្តនៅបន្តបាយកិត្តិយសទី1នៅបន្តសូមសុលេងស្វាគមន៍បាទអូននេះគឺជាទឹកចិត្តកូនប្រុសក្លាហានមឹងម៉ាត់មុមុតគឺជាលើសមត្ថភាពខ្លួនឯងតោះអូទី2សម្រេចចិត្តយ៉ាងណាដែរយ៉ាងណាដែរទៀតអត់ណាបើសិនគេផុតពីបរលីនបើសិនគេនៅថាគឺអត់បានលុយទេតែបើសិនគេទៅផ្ទះបានលុយទៅវិញគិតមិនអត់មីក្រូអូនមានតើអូនអាចជម្រាបចិត្តបានណានៅឬក៏ទៅខ្ញុំនៅបន្តនៅបន្តបានតោះយ៉ាងណាក៏មិនខ្វល់ដែរចាប្រុសជើងបាត់លោកសៅឥដាមប៉ុន្មានខែទៀតទៅអូរៀបការបោះស្រាយមិញគឺសំឡេងរបស់គាត់ចេញមកមានទីការផ្ទះដែរតែមិនទាន់ដឹងនៅឡើយទេសម្រាប់ការគ្រប់គ្រងគាត់ប្រមាណភាគរយឬក៏អាចបន្តឬក៏យ៉ាងណាមិនទាន់ដឹងទេចុះបងប្រុសវិញសម្រាប់ចាត់យ៉ាងណាដែរចង់សម្រាប់ចាត់ចង់នៅដែរសូមម្ដងទៀតសូមបងប្អូនសូមមេត្តារសាភីស៊ីសកាន់តិចឲ្យគាត់ស្ដាប់ចម្លើយរបស់គាត់ឲ្យច្បាស់តាបូនសម្រាប់ថានៅបន្តឬក៏ចាក់ចែកទៅយកទឹកប្រាក់ខ្ញុំចឹងនៅបន្តទេនៅបន្តចានៅបន្តទាំង3រូបអាចារ្យឥឡូវនេះមុននឹងប្រកាសលទ្ធផលនៅក្នុងដៃរបស់នេះខ្ញុំឲ្យសូមឲ្យបេក្ខជនទាំង3រូបចាគឺអោបលាគ្នាសិនចាព្រោះថានៅទាំង3ងើអោបលាគ្នាមួយមើលដឹកដៃអាឡោះអាឡៃចាអូហត់ឃ្លៀកគ្នាទៅវិញទៅមកជាការទុកជាអនុស្សាវរីយ៍តោះឥឡូវកាន់ទាំង3អ្នកកាន់ដៃគ្នាណាបាទតោះយើងបាននឹងធ្វើការសម្ដែងយ៉ាងណាលើកញ្ញារលៀនទីអ្នកជំនាញជួនបាទទឹកមុខឲ្យផុតឆាកបងច្រានហេមែនអីតោះអរគុណឥឡូវនេះការប្រកាសលទ្ធផលអ្នកដែលទទួលបានពិន្ទុពិន្ទុបេក្ខជនទី1បានទទួលសំឡេងគាំទ្រ37%បេក្ខជនទី2បានទទួលសំឡេងគាំទ្រ28%បេក្ខជនទី3បានសំឡេងគាំទ្រ30%អបអរសាទរបេក្ខជនទី1អូយអបអរសាទរគ្នាចាពួកគាត់គឺឆ្លាតហានហើយគឺជឿជាក់លើសមត្ថភាពខ្លួនឯងធម្មតាទេការប្រឡងតែងតែមានជាប់ហើយនឹងធ្លាក់ប៉ុន្តែអ្វីដែលសំខាន់គឺយើងគិតថាសមត្ថភាពរបស់យើងធ្វើបានប្រពន្ធណាហើយ
ការដាក់បន្ទុកនេះទៀតសោះចាគឺជាការដាក់បន្ទុកចាពីពុកម៉ែបងប្អូនដែលទស្សនានៅឆាកដ៏ធំទូលាយរបស់ស្ថានីយ៍ទូរទស្សន៍ចារៀងគ្នាផងដែរអរគុណទាំង3នាក់អញ្ចឹងជឿជាក់តាបងប្អូនទី2និងបងទី3នឹងតែរក្សាជំហរស្រ័យសិល្បៈដដែលតែប្រឹងប្រែងបន្តទៀតដោយសារតែឱកាសនៅមានច្រើនណាស់យើងនៅក្មេងណោះទោះបីជាមិនបានទទួលលទ្ធផលល្អនៅក្នុងឱកាសនេះក៏យើងបន្តព្យាយាមបន្តទៀតសំឡេងបងប្អូនស្ទើរតែមានទឹកដមតែពេលខ្លះខ្វះចង្វាក់ស្ទើជាមួយនឹងការហាត់បទចម្រៀងមិនច្បាស់អីចឹងទៅធ្វើឲ្យបងប្អូនច្រៀងទៅដូចបាក់ប្រហែលអត់ច្បាស់ច្បាស់អញ្ចឹងសង្ឃឹមថាថ្ងៃក្រោយព្យាយាមស្ដាប់ឲ្យបានច្បាស់បទចម្រៀងណាមួយនៅខ្លួនឯងពេញចិត្តណាចាសូមអរគុណបាទអរគុណទាំង3នាក់សម្រាប់ចាសូមអរគុណចាបទទី1នឹងត្រៀមខ្លួនសម្រាប់ការប្រឡងនៅវគ្គប្រចាំខែផងដែរអរគុណកម្មវិធីរបស់យើងក៏ឈានដល់ពេលវេលាត្រូវជម្រាបលាអរគុណដល់ការតាមដានរបស់លោកអ្នកជូនពរទទួលបានក្តីសុខសុភមង្គលក៏ដូចជាការសុខសប្បាយគ្រប់ក្រុមគ្រួសារសម្រាប់ពេលនេះយើងខ្ញុំទាំងអស់គ្នាក៏ដូចជាសក្ការីសូមជម្រាបលាជួបគ្នាសប្តាហ៍ក្រោយតាមពេលវេលាដំណរដែរបាទសូមជម្រាបលានឹងបានជួបជាមួយតារាចម្រៀងល្បីៗដូចជាអ្នកផនត្រីខួចលោកសុគន្ធរយុលោកសឹមសវណ្ណរងអ្នកចង់ផ្សាយជាតារានឹងមានការផ្សាយផ្ទាល់លើចិញ្ចើមទូរទស្សន៍អាស៊ីអាគ្នេយ៍រៀងរាល់ថ្ងៃចាប់ពីម៉ោង5ល្ងាចតទៅដំត្រីខារ៉ាបាល់ឧបត្ថម្ភផ្ដាច់មុខដោយខារ៉ាបាល់តោះទៅអស់ចាបើកាលទី2ចែកបិទចែកលឿនខ្ញុំនឹងយកប្រាក់100លានរៀលទៅចែកជូនដល់មុខផ្ទះចាំជួបគ្នាណាឆ្នាំដល់ថ្មីដល់បុគ្គលផ្កាយឈូក2ដើម្បីសុខភាពអញ្ចាញនិងថ្មីដែលស្អាតល្អពីធម្មជាតិទឹកត្រជាកាមីបបកំប៉ោងផ្ដល់នូវសុខភាពដ៏ខ្លាំងក្លាត្រីខសញ្ញាមកុដជាជំរឿថ្មីសម្រាប់មេផ្ទះគ្រប់រូបត្រីខសញ្ញាមកុដមានរសជាតិឈ្ងុយឆ្ងាញ់លើគេប៉ាកអេនតាបាន់ដេងគឺជាមោទនភាពនៃទីក្រុងភ្នំពេញល្អម្ល៉េះទេប្រេងកូឡាសៀងភីវត្រាតាប៉េជួយបានលើផ្ទះកក់ក្ដៅទាំងគ្រួសារកំពូលមហាប្រយុទ្ធរុនធុតរុំភើបកក្រើករុញជួយសង្វៀនជើងឯកអន្តរជាតិមើលលីបលេងការប្រកួតប្រដាល់គុនខ្មែរជាលក្ខណៈអន្តរជាតិអមជាមួយបទចម្រៀងពីរូបពីរោះរបស់តារាចម្រៀងល្បីល្បីប្រចាំព្រះរាជាណាចក្រកម្ពុជាកុំភ្លេចចូលរួមបានច្រើនកកហើយផ្ទាល់រៀងរាល់ថ្ងៃទឹកចាប់ពីម៉ោង2រសៀលតទៅនៅសង្វៀនទូរទស្សន៍អាស៊ីអាគ្នេយ៍ឧបត្ថម្ភផ្ដាច់មុខដោយស្រាពញ្ញាអេកស្ត្រាស្តោនមើលលីបលេងThank you.
ទស្សន៍អាស៊ីអាគ្នេយ៍អប់រំវប្បធម៌ព័ត៌មានAmazing taste. Gansberg, a real German premium beer. សង្គ្រោះប្រមាណទ្រទស្សនិកជនជាទីគោរពស្វាគមន៍មកកាន់ការផ្សាយព័ត៌មានអាស៊ីអាគ្នេយ៍ចុងសប្តាហ៍របស់ស្ថានីយ៍ទ្រទស្សន៍អាស៊ីអាគ្នេយ៍ដែលជាកម្មវិធីតែងតែប្រកាសដោយជំនុកអ្នកនៅព្រឹត្តិការណ៍ព័ត៌មានជាតិព័ត៌មាននៅក្នុងតំបន់អាស៊ាននិងហេតុការណ៍ដែលកើតឡើងជុំវិញពិភពលោកក្នុងជាដំបូងនេះសូមអញ្ជើញលោកអ្នកទស្សនានៅមេតិការព័ត៌មានសំខាន់ៗអំពីវនីវឲ្យមានសកម្មនីយកម្មសាសនានៅកម្ពុជាសម្ដេចដេជោប្រកាសជាថ្មីការប្រឡងចូលក្របខ័ណ្ឌមន្ត្រីសុខាភិបាលដោយមិនកំណត់អាយុសាកលវិទ្យាល័យកម្ពុជាប្រគល់វិញ្ញាបនបត្រទទួលស្គាល់បណ្ឌិតចំនួនទី1និងទី2ប្រជាជនម៉ាឡេស៊ីដែលត្រូវបោះឆ្នោតមុនកាលបរិច្ឆេទនិងត្រូវធ្វើការបោះឆ្នោតសកលនៅថ្ងៃទី9ខែឧសភាកំឯភ្នំភ្លើងនៅលើកោះហាវ៉ៃរាដាកាន់តែខ្លាំងលើផ្ទៃដីជាង120គីឡូម៉ែត្រប្រឡាលោកដូណាល់ត្រាំកំណត់ទីតាំងនិងពេលវេលាដែលត្រូវជួបជាមួយនឹងលោកគីមចុងអ៊ុនដែលនឹងត្រូវបានប្រកាសនៅពេលឆាប់ឆាប់នេះចាំបន្តពីមេតិការនៃព័ត៌មានសូមអញ្ជើញលោកអ្នកទស្សនានៅព័ត៌មានជាតិពិសានៅក្នុងពិធីជួបសំណេះសំណាលនិងទទួលទានអាហារសាមគ្គីជាមួយគ្រឹះបរិស័ទប្រមាណជាង 3,000 នាក់នៅមជ្ឈមណ្ឌលពិព័រណ៍កោះពេជ្រនៅល្ងាចថ្ងៃទី4ខែឧសភាសម្ដេចនាយកហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានបន្តអំពាវនាវជាថ្មីម្ដងទៀតឲ្យមានសកម្មភាពនីយកម្មសាសនាទាំងអស់នៅព្រះរាជាណាចក្រកម្ពុជាដើម្បីចូលរួមដល់កិច្ចដំណើរការអភិវឌ្ឍនិងសន្តិភាពសម្ដេចបានបង្ហាញនូវមោទនភាពចំពោះសកម្មភាពនីយកម្មផ្នែកសាសនានៅកម្ពុជាដែលមានសាសនាដោយមិនមានសាសនាណាមួយមានចំនួនឬក៏សង្គ្រាមសាសនានៅកម្ពុជានោះឡើយគូកត់សម្គាល់ផងដែរថាស្របពេលដែលកម្ពុជាកំពុងមានសកម្មភាពកម្មសាសនានៅលើពិភពលោកនាពេលបច្ចុប្បន្នកំពុងជួបប្រទះនៅស្ថានភាពដ៏អាក្រក់ដោយសារសង្គ្រាមសាសនារហូតមានការពៀរប្រយុទ្ធគ្នានិងការបំផ្ទុះក្របាច់អត្តឃាតទៀតផងសាសនាផ្សេងពីគ្នាក្នុងព្រះរាជាណាចក្រកម្ពុជានាពេលបច្ចុប្បន្នមិនមែនជាឧបសគ្គនៃការកសាងសន្តិភាពការបង្រួបបង្រួមជាតិនិងការអភិវឌ្ឍប្រទេសជាតិនោះទេសម្រាប់ប្រទេសរបស់យើងនេះជាមោទនភាពសម្រាប់យើងទាំងអស់គ្នាទាំងអ្នកកាន់ពុទ្ធសាសនាទាំងអ្នកកាន់អ៊ីស្លាមសាសនាទាំងអ្នកកាន់គ្រិស្តសាសនាមានមោទនភាពទាំងអស់គ្នាដោយគ្មានសាសនាណាមួយទទួលរងនៅការវាយប្រហារដោយក្របបែកឬការកាប់សម្លាប់គ្នានោះទេសូមអបអរសាទរនៅការនៅទោះបីជាយ៉ាងនេះក្តីខ្ញុំនៅតែបន្តអំពាវនាវ
ឲ្យធ្វើសុខដុមបដិយកម្មសាសនាទាំងក្នុងកម្រិតម៉ាក្រូនិងក្នុងកម្រិតតាមសាសនានីមួយក្នុងក្របខ័ណ្ឌម៉ាក្រូរាជរដ្ឋាភិបាលយកចិត្តទុកដាក់ចំពោះសាសនាទាំងអស់ទៅតាមជំនឿរបស់ប្រជាជននៅទីនេះយើងបានឃើញអ្នកដែលកាន់សាសនាគ្រិស្តទាំងឡាយមានគ្រប់សំទើទៅគ្រប់មជ្ឈដ្ឋានទាំងកសិករទាំងកម្មករទាំងអាជីវករទាំងពលរដ្ឋក៏រហូតទៅដល់ក្នុងមជ្ឈដ្ឋានសិស្សនិស្សិតខ្លះទៀតផងដូច្នេះយើងនៅបន្តការយកចិត្តទុកដាក់ថែទាំដើម្បីធានាថាសាសនានីមួយៗមិនត្រូវមានការបៀតបៀនគ្នានោះទេអ្នកកាន់ព្រះពុទ្ធក៏ជឿទៅលើព្រះពុទ្ធអ្នកកាន់គ្រឹះសាសនាក៏ទៅជឿតាមគ្រឹះសាសនាអ្នកជឿឥស្លាមក៏ជឿទៅតាមឥស្លាមហើយតាមនិកាយនីមួយៗគឺត្រូវបន្តធ្វើសុខដុមបណិយកម្មនៅតាមសាសនានីមួយៗទើបជាបញ្ហាសំខាន់តែទៀតសម្ដេចនាយកហ៊ុនសែនបានបញ្ជាក់ជាថ្មីថារាជរដ្ឋាភិបាលបានបង្ហាញរួចជាស្រេចចំពោះសុខដុមនីយកម្មនិងការរីកចម្រើននៃសាសនាទាំងអស់នៅកម្ពុជាវាមិនមែនជាការឆក់កណ្ឌៀតដើម្បីក្រន់តែសញ្ញាឆ្នោតម្ដងម្កាលនោះទេតែគណៈបកប្រជាជនកម្ពុជាបានធ្វើរឿងនេះជាប់ជាប្រចាំដែលគ្រប់សាសនាទាំងអស់បានទទួលភាពសម្បូរសប្បាយនៃជំនឿសាសនានីមួយៗសម្ដេចនាយករដ្ឋមន្ត្រីក៏បានផ្ដល់អនុសាសន៍ថាដើម្បីធានាកុំឲ្យមានចំនួនក្នុងសាសនាគឺត្រូវគោរពគ្នាទៅវិញទៅមកនិងមិនបៀតបៀនគ្នាទៅវិញទៅមកនៅគ្រប់និកាយទាំងអស់នៅគ្រប់និកាយសាសនាទាំងអស់នៅក្នុងព្រះរាជាណាចក្រកម្ពុជាថ្លែងនៅក្នុងពិធីជួបសំណេះសំណាលជាមួយនឹងលោកគ្រូអ្នកគ្រូនៅរាជធានីភ្នំពេញ74000នាក់នៅសាមហោស្រុកកោះពេជ្រនៅថ្ងៃទី6ខែឧសភាសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានប្រកាសសារជាថ្មីថាចំពោះការប្រឡងចូលក្របខ័ណ្ឌជាមន្ត្រីរាជការផ្នែកសុខាភិបាលគឺមិនត្រូវបានកំណត់អាយុទៀតទេពីព្រោះដូចជាអ្នករៀនពេទ្យឯកទេសជាដើមគឺត្រូវប្រើរយៈពេលយូរឆ្នាំទម្រាំរៀនចប់ហើយចង់ធ្វើជាមន្ត្រីរាជការសុខាភិបាលផ្នែកពេទ្យតែបើជាហួសពេលហួសអាយុបើតាមសម្ដេចទោះអាយុប៉ុន្មានក៏អាចត្រឡប់ចូលបានដែរចាប់ពីពេលនេះតទៅតែទោះបីជាយ៉ាងណាក៏ដោយសម្ដេចនាយករដ្ឋមន្ត្រីបានបញ្ជាក់ច្បាស់ៗថាចំពោះការស្នើសុំសម្ដេចឲ្យធ្វើការលើកលែងឬបន្ធូរបន្ថយលើវិញ្ញាសាប្រឡងចូលពេទ្យគឺមិនអាចបានឡើយមានន័យថាតើតេចេះទើបជាប់មិនអាចយកសមត្ថភាពអ្នកដទៃឬមិនរៀនផងបានជុំនោះទេសម្ដេចនាយករដ្ឋមន្ត្រីនៅតែអះអាងថាវិស័យអប់រំគឺជាអាទិភាពរបស់រាជរដ្ឋាភិបាលដែលរាជរដ្ឋាភិបាលមិនភ្លេចយកចិត្តទុកដាក់ខ្ពស់ចំពោះជីវភាពរស់នៅរបស់លោកគ្រូអ្នកគ្រូព្រមទាំងមន្ត្រីនិងបុគ្គលិកអប់រំទាំងអស់ដែលបានខិតខំបំពេញការងារនៅក្នុងការជួយជំរុញវិស័យអប់រំជាតិឲ្យកាន់តែមានគុណភាពរីកចម្រើនទៅមុខនិងទទួលបានជោគជ័យក្រៅពីការអប់រំសម្ដេចនាយករដ្ឋមន្ត្រីក៏ប្រកាសពិនិត្យឡើងវិញនៅការដំឡើងឋានន្តរស័ក្តិនិងឋានៈនៅក្នុងក្រសួងមន្ទីរស្ថាប័នទាំងអស់ដើម្បីឲ្យប្រកាសថាការដំឡើងឋានៈឲ្យមន្ត្រីនិងដំឡើងស័ក្តិកងកម្លាំងរបស់ខ្លួនបានត្រឹមត្រូវទៅតាមកំណត់ច្បាប់សម្ដេចនាយករបានក្រើនរំលឹកដល់រដ្ឋមន្ត្រីដែលគ្រប់គ្រងគ្រប់ក្រសួងទាំងអស់ត្រូវយកចិត្តទុកដាក់លើរឿងនេះ
គឺត្រូវដំឡើងឋានន្តរស័ក្តិឲ្យបានត្រឹមត្រូវទៅតាមច្បាប់កុំធ្វើតាមតែបទបញ្ជាហើយកុំគិតតែដំឡើងឋានន្តរស័ក្តិនឹងទូនីតិរបស់ខ្លួនឬបាក់ពួកខ្លួនមិនបានគិតគូរដល់មន្ត្រីក្រមអវ៉ាន់តាមច្បាប់នៅក្នុងក្របខ័ណ្ឌមន្ត្រីរាជការស៊ីវិលគឺក្រោយរយៈពេល2ឆ្នាំត្រូវស្នើសុំដំឡើងឋានន្តរស័ក្តិចំនួន1ដងសម្ដេចបានលើកសំណួរថាតើគ្រប់ក្រសួងស្ថាប័នទាំងអស់បានធ្វើត្រឹមត្រូវតាមកំណត់ក្នុងច្បាប់ហើយឬនៅគូបញ្ជាក់ថានេះគឺជាលើកទី3ហើយដែលសម្ដេចនាយកជួរនាយករដ្ឋមន្ត្រីបានជួបសំណេះសំណាលដោយផ្ទាល់ជាមួយនឹងលោកគ្រូអ្នកគ្រូនៅក្នុងរាជធានីភ្នំពេញសម្ដេចនាយកជួរនឹងបន្តជួបជាមួយលោកគ្រូអ្នកគ្រូនៅតាមបណ្ដាខេត្តនានានាពេលខាងមុខផងដែរសាកលវិទ្យាល័យកម្ពុជាបានប្រកាសវិញ្ញាបនបត្រនិងប្រកាសទទួលស្គាល់បេក្ខជនបណ្ឌិតចំនួនទី1និងចំនួនទី2ចំនួន38រូបដែលកំពុងសិក្សាថ្នាក់បណ្ឌិតតាមមុខជំនាញនានានៅក្នុងសាកលវិទ្យាល័យកម្ពុជាពិធីប្រកាសវិញ្ញាបនបត្រប្រកាសទទួលស្គាល់នេះត្រូវបានធ្វើឡើងក្រោមអធិបតីភាពឯកឧត្តមបណ្ឌិតកៅកំហួនស្ថាបនិកនិងជាប្រធាននៃសាកលវិទ្យាល័យកម្ពុជាកាលពីរសៀលថ្ងៃទី5ខែឧសភាឆ្នាំ2018ថ្លែងនៅក្នុងពិធីសំណេះសំណាលជាមួយនិស្សិតថ្នាក់បណ្ឌិតនេះពេលនោះឯកឧត្តមបណ្ឌិតកៅកំហួនបានអបអរសាទរនូវជោគជ័យដ៏ល្អប្រសើររបស់សាកលវិទ្យាល័យកម្ពុជានិងការខិតខំប្រឹងប្រែងរបស់សាស្ត្រាចារ្យ